ở bên này nó không khui ôi thì tất cả từ ba ngày tí ăn cho nó បាទអនុញ្ញាតគ្រប់ជំរាបសួរទៅដល់ពុកម៉ែបងប្អូនអំពូមេងលោកកពុកអ្នកម្ដាយលោកយលតាទាំងអស់គ្នាបាទជាទីគោរពជាទីស្រឡាញ់បាទអំពូមេងលោកយលតាបាទថ្ងៃនេះខ្ញុំបនពុតៈក៏មិនទាន់បានចាក់ចេញឆ្ងាយពីភូមិត្រពាំងធំអំពូមេងលោកយលតាបាទហើយថ្ងៃនេះគឺខ្ញុំបាទពុតៈបានដឹងដំណឹងមួយគ្រូសាទៀតហើយអំពូមេងបាទដែលនៅទីនេះលោកអ៊ំគាត់រស់នៅទីនេះតែម្នាក់ឯងបាទអំពូមេងលោកយលតាហើយទីទៀតនេះខ្ញុំបាទពុតៈទៅសាក់សួរនំរឿងរ៉ាវសុខទុក្ខបាទដើម្បីចែកជូនទៅដល់អ៊ំពូមេងលោកកពុកអ្នកម្ដាយលោកជីលតាបែកំពួរតាមដានទស្សនានៅក្នុងឆាណែលខ្ញុំបាទពុតៈនេះពីជីវិតពិតរបស់អ្នកសត្វអ្នកខ្សោយអញ្ចឹងអ៊ំពូមេងលោកជីលតាបាទចាំទៅតាមដានទស្សនាជាមួយខ្ញុំបាទពុតៈទៅសាក់សួរនំរឿងរ៉ាវសុខទុក្ខជាមួយខ្ញុំបាទទាំងអស់គ្នាបាទអ៊ំពូមេងលោកជីលតាបាទនេះគឺជារោងបាយហើយរោងបាយនេះទីទៀតហ្នឹងក៏គាត់ថាគាត់មកស្នាក់នៅរោងបាយនេះហើយបាទដែលក្រេគាត់កំពុងតែជួសជុលហើយខាងនេះគឺផ្ទះកូនរបស់គាត់អ៊ំពូមីងបាទផ្ទះកូនរបស់គាត់ដែលគាត់នៅមើលថែនៅចាំឲ្យគាត់អញ្ចឹងអ៊ំពូមីងបាទអញ្ចឹងអ៊ំកំពុងតែដាំបាយដាំទឹកបាទស្លបាទហើយនៅទីនេះគឺគាត់កម្រងថាបរុនរស់នៅទីនេះអញ្ចឹងណាបាទជំរាបសួរអ៊ំចា៎បាទជំរាបសួរហើយអ៊ំកំពុងធ្វើអីដែរអ៊ំខ្ញុំកំពុងធ្វើបាយកំពុងដាំបាយអ៊ំណ៎ចា៎បាទហើយដាំម៉ាងកំពុងដែរអ៊ំឡោះមកកំប៉ុងហ្នឹងមែនអញ្ចឹងអូឡោះមកកំប៉ុងហ្នឹងបាទហើយដាំបាយបានម្ហូបអីអ៊ំអឺម្ហូបមែនទេមើលឡើងមកគ្នាម្ហូបហ្នឹងម្ហូបលើនេះអានេះអីគេនេះអ៊ំនេះស្កអញ្ចឹងនេះដងម្ហូបមកដុំរួចហើយណាមកដុំមកដុំនឹងរួចហើយមួយទីអោទីសើថ្ងៃបាន3ថ្ងៃហើយអ៊ំអាញ់សុំស្កស្មោះទេអ៊ំឈ្មោះអីដែរខ្ញុំអ៊ំសើឈ្មោះអ៊ំសើចាអ៊ំសើពីតាឈ្មោះអ៊ំចាតាឈ្មោះអ៊ំអញ្ចឹងអ៊ំសើចាបាទអញ្ចឹងអ៊ំមានប្រជជនប្រមាណហើយខ្ញុំ6 64ហ្នឹង64ហ្នឹងអ៊ំណចា64បាទហើយចូលកូន65ហ្នឹងបាទហើយកូនចៅនៅណាដែរអ៊ំកូននៅមួយកូនពៅមួយតែឡុកនៅធ្វើម្លងនោះគេធ្វើម្លងអឹងពេញគេដាក់នៅក្នុងយើងហ្នឹងធ្វើម្លងនៅអឹងពេញហ៎ចាហើយជិះផ្ទះនេះផ្ទះបងណាអ៊ំផ្ទះហ្នឹង
ថានេះកាលនេះថានៅអស់គ្នាចុះឥឡូវមើលនៅមួយគេមិនបានចុកចិត្តចុះនៅកាហ្នឹងអូនដូចតែនឹងនៅកើតដែរចាតែមើលនេះយៀបអត់ហ្នឹងព្រះខំវាយហើយហើយតែតែមុនអោចៅជួយសែងមកជួលមិនចុះចុះអត់តចុះទុកបានទុកនៅហ្នឹងវិញទៅអញ្ចឹងអាធំមកកូនសែងអាវាញ់មកសែងចុះកូនសែងចុះខ្ញុំដាក់ហ្នឹងគេមានណាអញ្ចឹងអ៊ំណោះដាក់នៅហ្នឹងលោកលឿងបាទអីមកហើយអ៊ំមានកូនចៅម៉ាណែអ៊ំចុះកូន3នាក់ចូល3នាក់អ៊ំណោះចាបាទ3នាក់ហ្នឹងគាត់តណាក់អស់អ៊ំទៅគេមនុស្សវាមានកូនគេហើយកូនចៅក្រុមគ្រួសារគេគេនៅគ្នាគេទៅគេទៅរោងចក្ររោងអីហ្នឹងតែគាត់វាអត់ណាអញ្ចឹងហ៎គ្នាដែរអត់អត់ដែរខ្វះខាតដែរចាខ្វះខាតហើយអ៊ំហងៃដាំបាយដាំទឹកហូបតែម្នាក់ឯងទេចាម្នាក់ឯងគេថានៅមួយចៅចៅនៅទៅណាចៅនៅអត់ទេចាក់ចៅនោះនោះនោះវាមានមួយម៉ែវាឲ្យនោះដែរអញ្ចឹងបានទៅមកទៅមកមួយយាយឯងអត់ឲ្យលោកម៉ែម្នាក់ឯងអូអញ្ចឹងអូនៅជាមួយចៅនឹងកូនបកើតឬមួយក៏ម៉េចកូនបកើតកូនបកើតណាកូនមានបងអស់នៅបងអស់ចាបាទហើយយកអ៊ំនៅទីនេះអឺម៉េចបានមូលហេតុអីបាទផ្ទះដែលនៅខាងនោះម៉ែអ៊ំអត់ចង់នៅមិននេះពួកអីឲ្យគេនៅចាស់មើលទៅចាត់គេមិនបានទេមិនបានមិនបានអ៊ំមិនបានបានបានថាចិត្តមិនបានអត់ឆ្នាំតរឆ្នាំគេមិនដែរទេគឺថាម៉ែម៉ាក់ឯងមិនសុខសบายអត់ទេអញ្ចឹងអត់ទេអាហ្នឹងក៏មុនគេនិយាយទៅថាអីណាគេគេគេហៅការពីអ្នកទៀតណាឡើយគេតបហ្នឹងអត់ដឹងលុយកាក់អីដឹងស្អីណាស្អីណាខ្ញុំអើគឺអានោះគេថាយើងខ្ញុំធ្វើតតបាត់អស់ហ្នឹងដឹងតែមិនទៅបាទតែតាមកន្លងមកមិនដែរដែលឃើញគឺស៊ូអីសុខទុក្ខអីណាខ្ញុំឈឺមិនក្តៅក៏មិនក្តៅយកចឹងណាហៅចៅគាត់ទៅហៅម៉ែមកចុកពុះអូនទៅហៅម៉ែមកម៉ែមកគឺទៅទិញតាមទីកើតអោយគឺទៅទិញខ្លួនអោយមកបានបាត់បានបានដើរទៅដើរធ្វើការចឹងទៀតហ្នឹងព្រះអស់កម្លាំងឈប់ទៅងងពេលណាទៅចាញ់ទៀតអត់មេជាចាញ់ទៅកាត់អស់ហ្នឹងក៏លើងឬអស់ក៏ងងងបានបានណាទូទូធំធំបានមកសិនណាយកធំបានធំបានពុះលោកបានខាងណាបាទវាទៅគេដល់ពីគុំបាទចាអញ្ចឹងអញ្ចឹងលោកអ៊ំអង្គុយចុះអង្គុយចុះមកចុកដៃចុកជើងបាទហើយបាទអីអញ្ចឹងបាទអញ្ចឹងហ่าឥឡូវដាំបាយហ្នឹងបានតែម្ហូបលើលើគឺថាគេឆែកហ្នឹងតិចហ្នឹងទេចាតែនេះកុំបានមួយចាំបុកដាក់ចូលអូហូបពងមាន់ចាំបុកទៀតចានឹងចាំបុកហ្នឹងហើយអមឯងនៅយប់ប្រលប់អញ្ចឹងចាស់ផងហើយនៅតំណែងឯងអត់មានខ្លាចគឺយប់ប្រលប់អីទេចាជឿទៅធ្វើម៉េចបើនៅតំណែងឯងអញ្ចឹងហើយអញ្ចឹងតែមិនធ្វើម៉េចតាមកម្មអញ្ចឹងទៅមិនមិនចង់នៅមួយកូនអញ្ចឹងអ៊ំមិនអត់ទេអត់នៅលោកអូនដឹងថាចិត្តគេមិនបានមកពួកគេនេះពួកគេមិនសូវល្ងល់យើងណាបានអត់ឃើញខ្ញុំនៅឃើញថាទោះទូចាត់ខ្លួនឯងថារកគូសាស្ត្របាននេះគេហើយដល់ឡូវអញ្ចឹងអឺអ៊ំឡូវមួយអត់ឡូវមួយឥឡូវអ៊ំថាឥឡូវមកមកមកនៅច្រានបាយហ្នឹងចាមកនៅច្រានបាយហ្នឹងហឺនេះចឹងហឺហ្នឹងចឹងដាក់ខេអញ្ចឹងខេសម្រាប់ក្នុងហ្នឹងហ្មងចាដាំហ្នឹងអញ្ចឹងត្រក់ចានៅហ្នឹងហើយចុះដីឃ្លីអ៊ំឯងនៅខាងណាអញ្ចឹងដីខ្ញុំនៅនោះបើនិយាយឲ្យគេអស់ហើយនៅខ្ញុំទុកដល់ពពក2ឯងទុកដល់ពពក2ទេ2ចាហើយហងៃលោកយាយអត់មានធ្វើអីទេខ្ញុំមានធ្វើអីអញ្ចឹងមានធ្វើការអីទៅទៅអត់កាត់អស់ឃើញហ្នឹងឃើញហ្នឹងដល់ពងផាត់ចៅចៅហើយនេះប
ាន់វាជាប់ទៅធ្វើការណងដែរបាទធ្វើការជួយវាជួយកាត់បានហ្នឹងបាទហ្នឹងធំធំអូនក្តាយអូនបានពុះលុកគេអូអញ្ចឹងអញ្ចឹងមានន័យថាឥឡូវអ៊ំកាប់អស់កាប់អីយកលុកដែរចាហើយលុកបានមិនមិនមិនបាច់ហើយអត់តាន់បានហ្នឹងបើកុំបាយពុះឲ្យគេអ៊ំហ្នឹងបាយកុំមិនលុកបាននេះលុកបាន560,000ដែរអញ្ចឹងពុះលុកអញ្ចឹងមកចោលហើយប្រហែលខែលុកកាលមុនយូរ4-10 ខែសឹងមួយខែដែរអូហើយទៅរកអស់នៅណាទៅកាលបាត់ហ្នឹងគេកាត់ព្រៃនោះទៅចេះទៅលួចគេបាទលួចគេមកចង់ចង់ហ្នឹងទៅលួចគេទៅចាលួចគេហើយបើគេមានម្លាំងគេកាត់បានលីមកប៉ុណ្ណឹងហើយឃើញធ្វើមិនរួចទៅបានអាចចង់ប៉ុណ្ណឹងក៏ជើងហ្នឹងចេះមកបាទហើយបានជួយមកពុះលក់ទៅដល់ឡងពងស្ដាយហ្នឹងនោះកាល2កាល2ហ្នឹងមកប៉ុណ្ណឹងហើយធ្វើមិនបែកមិនចេញអាហ្នឹងដល់គឺកម្លាំងគឺចេះប្រឹងកាត់ប្រឹងនេះទៅបាទហាលហងទៅចាំគួយមើលស្ដាយគួយមើលគួយមើលទៅស្ដាយចេះតែចាំប្រឹងទៀតចង់ប្រឹងកាប់យកទៅដើម្បីយកទៅពោះយកទៅលុកគេអញ្ចឹងទៅចាអីគេមែនខ្ញុំនេះខ្ញុំអាលអូនឯងជួយយាយខ្ញុំជួយមើលតាមនេះយាយអញ្ចឹងមើលតាមនេះគ្នាយាយចាំជួយហើយស្មោះប៉ានេះហីទៅដាំបាយទៅមកពីណាយាយខ្ញុំទៅមកពីណាខ្ញុំឡើងចងបងអូដំបងហ่ะខ្លាចគោចូលណាគោគេចូលវល់យកទៅមកដាំដំណាំហ៎ចាដាំរោងកិនពេលណានេះចឹងហ៎ទៅកោះឃ្លានចឹងមកមើលពីមើលមកបាទអូពេលដែលអ៊ំឃ្លានចឹងទៅកោះមកមើលពីមើលមកដាំមកហ្នឹងចុះប៉ុណ្ណឹងប៉ុណ្ណឹងស្ដាយហ៎បាទហើយឡងវាមិនឆ្លះគោគេហ្នឹងបានដល់សុកចិត្តបាំងតែលីក្មួយថាដាំងអីវាទៅអេតចយទេហ្នឹងប៉ណ្ណឹងទុកធំមកវាមិនទៅទេបាទដាំងឲ្យក្លុកទុកបានទីគេខ្លះបាទចឹងយើងទៅធ្វើរកអីបានលោកមួយបាទចាអានោះពេលណាឃ្លានគាត់ទៅតាមមើលពី3មើលមកបានហូបដាក់អ៊ំផលគួលហូបបាទបាទចឹងតែធ្វើបាយពេលអេពួកអីឃើញពងមន់បងចឹងចាបងចឹងទៅផ្ទះក្មួយនោះឲ្យបានអីតើតោះហូបអីហ្នឹងហូបនេះណាហូបឡើងគេទៅបាយទុកយ៉ាច់អូបាទចាអញ្ចឹងជីភាពអ៊ំយ៉ាងម៉េចដែរអ៊ំទៀតក្នុងមិនតែនេះពួកលោកមួយមិនទៅចំបោហោហីអីទេបាទនឹងតោនេះចុះរកអីបានខ្វះខាតច្រើនហ្នឹងណាចាហ្នឹងទៅខ្ញុំគេអីតកែវមកទៅធ្វើអីគេដែរអ៊ំទៅទៅនៅផ្ទះគេអូម៉ៃបញ្ជូនចាយហ្នឹងឲ្យទៅនៅគេយកដែរគេគេយកយកថែគេឈឺគាត់ឈឺចាស់ហ្នឹងបាទចាដល់ហើយមើលគេដូចរៀងយូរយូរគឺដូចដូចគេថានេះពេកសុំទៅមកផ្ទះវិញមកចាសុំមកផ្ទះវិញអាហ្នឹងទៅអង្ការបាទគេមកទាគឺមកថាអូអូលោកយាយជិះពាក់គេដែរអើលោកអ៊ំជិះពាក់គេដែរជិះពាក់ហើយជិះពាក់នេះណាជិះពាក់ដែលខ្ញុំមកយកឲ្យក្មួយនោះគេថាឲ្យយកឲ្យគេបាទហើយហើយគេទៅថៃទៅថៃអត់បានប្រហែលប្អូនជួយសងខ្ញុំទៅសងនៅ2ឆ្នាំនៅលើខ្ញុំ2ឆ្នាំហើយអ្ហ្មងហៅអីសងគេទៅហ្នឹងអ្ហ្មងខ្ញុំថាហ្នឹងអង្ការមកម្ដងម្ដងជួសួរគឺមកថាគឺមកយាយថាអូណាឈប់តាំងខ្ញុំទៅប្រាប់គេនោះគេអ្នកនិយាយគ្នាគេព្រោះអីឥឡូវគេធានាប៉ុន្តែឥឡូវគេធានាថាគេធានាជួយពីសងណាបាទចាដល់ហើយគេមិននឹងព្រមទៅបងថ្ងៃទី5ទី5ហ្នឹងគេទៅគេយកថ្ងៃទី5ហ្នឹងគេថាថ្ងៃទី6ថាបើថ្ងៃទី5ដល់ថ្ងៃទី6ទី5ហ្នឹងគឺដល់យប់
ថ្ងៃនេះឲ្យលោកគេម្លាក់មកអត់តានគេថាចាំអត់ទេគេយល់ថ្ងៃហ្នឹងគេថាថ្ងៃសៅរ៍បាទអញ្ចឹងលោកចង់យ៉ាងធូរហើយខ្ញុំចេះទៅដោធោះខ្ញុំជឿអត់នៅផ្ទះនៅកូនដូចវាចំបាញ់ចិត្តពេកបាទនៅកូនដូចចំបាញ់ចិត្តបាញ់ចិត្តថាមិនគួរណាសោះនៅឃើញតែក្មួយគួរណាគេធ្វើបាបអញ្ចឹងសោះខ្ញុំនៅកូនហើយកូនកូនវាខឹងអញ្ចឹងបានគេមិននឹកខ្លួនអញ្ចឹងគឺមិននឹកខ្លួនទេគឺមិននឹកបំលែងទេលើឃើញថាម៉ែចាញ់បោកខ្លួនយើងទៅចាញ់បោកពេលចង់ស្អប់ទាំងម៉ែទៀតចាតាឥឡូវនោះតាគេមួយទៀតដល់ដល់ឥឡូវអាពាក់គេ 50,000 បាទនេះដេញហើយទៀតដល់ហើយហើយចុះអ៊ំរងថ្ងៃអ៊ំនៅនេះជាមួយចៅប្រហែលនេះខ្ញុំនៅម្នាក់ឯងចៅអូចៅនៅផ្ទះខាងនោះឯងចាផ្ទះឯងនោះបាទអញ្ចឹងយប់យប់វាមកដេកមួយមកដេកមួយបានគ្នាអញ្ចឹងទៅចាបានគ្នាគឺខ្ញុំថាចុះថ្ងៃបាយទឹកនំចំណីអីហើយអ៊ំបានថាបកាមកពីណាដោះស្រ័យជីភាពដែលមានរលខ្មែរគេមកនៅប៉ាវើសអញ្ចឹងក្មួយមួយក្ព្រាខ្ញុំថាក្មួយខ្ញុំក្ព្រាមួយហ្នឹងវាឲ្យ5,000ឲ្យ10,000មកទុកចឹងហ៎ថ្ងៃណានេះពៀនថ្ងៃសិលតោងគេចឹងហ៎ពេលណាគ្មាននៅទីហៅថ្ងៃសិលទៅណាវិញនោះវត្តអូទៅវត្តចាទៅវត្តទៅវត្តទៅវាអញ្ចឹងចាទៅវត្តទៅចឹងហ៎ដល់ពេលថ្ងៃណានេះដែលគ្មានអ៊ុចាត់បាយសិនបាទចាត់បាយសិនហ៎ចាត់បាយហើយបានខ្ញុំមកទូចាត់ខ្លួនឯងហ្នឹងដូចថាកម្រិតមិនកើតណាមួយបាទបាទហើយគេមកកើតគេមកនិយាយមួយយើងគេមិននិយាយចឹងអីគេនិយាយថាមិនអោយឯងព្រួយមកអោយឯងប្រំទេបាទចាហើយដល់ចឹងទៅវាចាប់ឡើងនិយាយមកគេពេញកាប់ពេញពូនទៀតអូមកអ្នកសុកអ្នកពូនទៀតមកអ្នកចាប់អ្នកពូនមកយើងខ្ញុំកុំមកទៅខ្ញុំកុំមកតិចអឺអូនអើយតាមើលមុខតាចោះអ៊ំឯងចាស់ហើយនិយាយទៅខ្ញុំឯងទេអ្នកតហួរនោះពួកគេបើមិនទៀងទៀតណាបាទគេបើអត់ទៀងទេបាទខាងខ្ញុំយកទៅចាក់ទៅអីដែរអឺនៅទៅទៅចាក់ទៅខាងមកនិយាយទៅកម្រិតមិនខើតទៅចិត្តយ៉ាងម៉េចអ៊ំទៅចិត្តទៅចិត្តទាំងថាចាញ់បោកទៅអញ្ចឹងចាញ់បោកក្មួយចាអត់ដីចែក៏អស់គោថើមទៀតអូចឹងមានន័យថាគោថើមឲ្យខ្ញុំចក់ទឹកភ្នែកអូខ្ញុំគេអ៊ីងពេញមកអីទៅកែអូមកចឹងលោកគោលោកអំពេអស់លេងមកងុំណចាទៅដល់ផ្ទះគេឲ្យទឹកភ្នែកខាងមុនល្អទៅល្អដល់យូរយូរគេលោកដៃកក់ដាក់យកខ្ញុំសុំគេមកវិញមកអញ្ចឹងចាគេចំដែរកក់ដាក់អ៊ំហើយដល់ចឹងសុំគេមកវិញមកចាចង់គេមកវិញមកបាទនំបាទចាំខ្ញុំខ្លាចមកវិឆាជីវិតនេះស្អែកហើយបាទអានេះបើនៅក្មេងខ្ញុំថាខ្ញុំចាស់ទៅរកអីបានខ្លួនប៉ុណ្ណឹងអូបាទពួយអូម៉ៃអូទៅហ្នឹងហើយរងឯងអូម៉ៃមានទុកលំបាកអីខ្លះអូទុកបាក់អញ្ចឹងហងហើយអាយើងគ្មានទុកលំបាកអីខ្លះអូអាចរៀបរាប់ប្រាប់ក្មួយបានអត់ទុកបាក់អញ្ចឹងទៅចាត់ខ្លួនឯងធ្វើការមិនគួរអត់អូនទេបាទអញ្ចឹងគេមកទីហើយគេចាត់ថាងយាយឯងចាស់ហើយមានឃូអត់ឃូអញ្ចឹងណាបាទខ្ញុំថាអូនណាអូនឯងថាមិនគួរថាចោះខ្ញុំខុសហើយអូនឯងថានេះហងខ្ញុំខុសហើយមិនជឿសួរក្មួយនឹងគេអង្គុយយាយដាក់នេះណាបាទចាគេមកយាយអត់ចាត់យាយថាងវាខ្មៅក្បាល
កាលីធ្លាប់មានគោគេដែរដល់លោកមានគោណាមួយលក់គោលក់អីអស់ហើយចាគោផើមខ្ញុំលក់អងយំច្រកទឹកភ្នែកអងកណិតគោចាចលាញ់គោគោផើមហើយលក់អុយគេដាស់គេបងបាន3លាន30ម៉ឺនលក់លក់សងគេទៅចាលក់បងអងតា2ខែផ្ទួនចុះគេអត់លាក់អយបាទខ្ញុំបងហើយខ្ញុំងាត់អេតើទេអញតោះហើយកុំអោយអស់នេះអាដីផ្ទះនឹងទៀតទុកបាននៅគេមិនអស់ដីឆែអស់ចុះតែលោសងគេរួចនៅចុះនៅនៅហើយការជិះពាក់គេជិះពាក់គេប្រហែលទៅកាលនឹងគេអោយយកគេ7000អូច្រើនច្រើនប៉ិនពីគាត់បានចាយខ្លួនឯងផងចាចាអានោះអស់ខ្ញុំទូចចិត្តហ្នឹងខ្ញុំទូចចិត្តទឹកត្រង់ណាគេលោកលោកមួយទូចចិត្តត្រង់ហ្នឹងបើកូនចៅវាយល់អញ្ចឹងគោវាអត់នេះយើងឯងយកសងហើយគូវាល្អយើងណែបាទហើយដល់អញ្ចឹងគឺនឹងគិតគូយើងអីគេខឹងអញ្ចឹងចាគេខឹងអញ្ចឹងបាទហើយបើមានក្មួយខឹងដែរប៉ណ្ណានៅវាអោយលុយឡើង10000 5000 20000អញ្ចឹងទៅពេលណាមានច្រើននឹងវាអោយអញ្ចឹងមក20000អញ្ចឹងដល់10000អញ្ចឹងមកចាឥឡូវសប្ដថ្ងៃអ៊ុំនៅតែបងគេឬមួយក៏មិនអ៊ុំតែគេនេះដល់ថ្ងៃទី5ហ្នឹងទៅគេម្លាក់មកគេសងអូអញ្ចឹងមានន័យថាឥឡូវគាត់ជួយសងវិញហើយចាឥឡូវគេជួយសងវិញហើយហើយប៉ុណ្ណឹងថាសងវាដូចថាមកខែអត់ត្រូវខែគេបើកណាអូអត់ត្រូវអត់ត្រូវថ្ងៃបងចាហើយគេជាមកថាអញ្ចឹងចុះត្រូវបងថ្ងៃណាត្រូវបងគេថ្ងៃទី15ឥឡូវគេផ្ញើមកថ្ងៃណាឥឡូវគេថាគេញ៉ៅមកថ្ងៃទី5អញ្ចឹងនៅសល់10ថ្ងៃទៀតបានបងនោះចាចាអាហ្នឹងគឺបង2ខែហ្មងគេថាអញ្ចឹងអញ្ចឹងដល់ដល់អញ្ចឹងរឿងចេះធូរចិត្តបន្តិចដល់ប្រខុញអង្គការមកអើយខ្ញុំថាអញធ្វើបាយពីសិនណាទីបានម៉ាត់2តែគេមកលេងឃ្លានបាយតែបានហូបបាយបានម៉ាត់2អញ្ចឹងអីនេះបបងមកពៀនអញ្ចឹងអត់បាយហើយមិនបានអត់បាយខ្លួនឯងអូហូបអត់បានអូនយើងវាឆ្អែតមកគេចេះថាយើងយកឆ្អែតអញ្ចឹងយកចេះហើយចេះទូចចឹងចេះឈូក្បាលខ្លួនអីឥឡូវបច្ចុប្បន្នគឺគាត់បានជួយសងអមែងបានខ្លះវិញណាមែនចឹងឥឡូវគេប្រលាក់មកបានប៉ុន្មានខែវិញគេជួយសងបាន3 4 5ខែដែរអូគេតម្លាក់មករហូតដែរណាអំណាទៅថ្ងៃណាគេម្លាក់ថ្ងៃណាគេអត់ម្លាក់យើងនៅដល់ខ្ចីក្មួយនេះបានអត់ទេវិញដែរអញ្ចឹងវិញដែរអូបាទចុះអ៊ំនៅទីនេះអ៊ំអញខ្វះខាតអីខ្លះអ៊ំខ្វះខាតលងទឹកផងនោះទៅរៀងអ៊ីនោះមកក៏មុនឡើយគឺបូមកោកអស់ហើយមកពីអង្គទឹកមានថាគេដឹកអោយមកដឹក6000អូគេលោកមានលុយចាំមើលលោកព្រៀងមកចឹងនោះសុំក្មួយគេទឹកស្អាតគេសុំគេមកពីអង្គលាងហើយសុំគេទុកសិនចាំមើលសិនអញ្ចឹងហ៎ចាអីអារួចចាយអីនោះគូដល់ចិត្តថាបងលោកគួរមានដែលមានដាក់100ខ្មែរគេជាប់បាវបាទមុនលោកហ្នឹងឥឡូវអ៊ំដាស់អ៊ំមើលមកក្រៅមកឃើញថាបាយឆ្អិនហើយបាទមកក្រៅទុកបាយហ្នឹងសិនអ៊ំណាបាទអញ្ចឹងអ៊ំនៅនេះពិបាកច្រើនណាបាទមកមានអីសុំឲ្យអ៊ំពូមីងលោកជីលតាជួយអ៊ំខ្ញុំសុំឲ្យលោកអ៊ំលោកមីងពូមីងបងប្អូនអីក្មួយអីទាំងអស់ឲ្យសុំជួយខ្ញុំផងមកក្នុងក្លានអីទេខ្ញុំនៅតែម្នាក់ឯងក្នុងក្លានអីឲ្យបានជួយខ្ញុំផងមកបាននេះអីបានកូនចៅអីក្មួយអីអរយើងទាំងបានហូបអញ្ចឹងដែរទៅពេលណាគឺនេះដែរហូបនៃអាយទាំងទួចឹងដែរទៅជួយខ្ញុំផងមកក្នុងក្លានអីទេរាល់ថ្ងៃនេះចឹងអត់អីទេអ៊ំណា
បាទថ្ងៃនេះក៏ខ្ញុំបាទក៏បានដឹងដំណឹងថាអ៊ុំនៅទីនេះរស់នៅម្នាក់ឯងអញ្ចឹងណាអ៊ុំណាហើយក៏ធ្វើដំណើរមកទីនេះដើម្បីសាកសួរនាំរឿងរ៉ាវសុខទុក្ខដើម្បីចែកជូនទៅដល់លោកយាយលោកតាអ៊ុំពូមីងបងប្អូនដែលគាត់តែងតែតាមដានទស្សនានៅក្នុងคลิปវីដេអូរបស់ខ្ញុំជាមនុស្សធម៌អញ្ចឹងថ្ងៃនេះក៏ខ្ញុំមាននថបការនិងអំណោយរបស់អ៊ុំពូមីងលោកយាយលោកតាដែលគាត់មានចិត្តបុណ្យចិត្តធម៌ដែលតែងតែផ្ញើថបការតាមរយៈក្មួយឬមួយក៏ចៅធ្វើបុណ្យធ្វើទានជំនួសគាត់ណាណាបាទចាឥឡូវអ៊ុំយើងទៅក្រោមគេហើយខ្ញុំនឹងយកអំណោយឲ្យទៅក្រោមផ្ទះខ្ញុំនឹងយកអំណោយជូនទៅដល់អ៊ុំណាណាបាទបាទអនុញ្ញាតគ្រប់ជំរាបសួរទៅដល់ពុកម៉ែបងប្អូនអ៊ំពូមីងលោកឪពុកនាមដែរលោកយាយលតាបាទជាទីគ្រប់ជាទីស្រឡាញ់ភាសាទៀតផងដែរអ៊ំពូមីងលោកយាយលតាបាទអញ្ចឹងថ្ងៃនេះអ៊ំពូមីងលោកយាយលតាបាទខ្ញុំបាទបតៈបានធ្វើដំណើរមកដល់ទីនេះគេហៅភូមិត្រពាំងធំឃុំរនាមស្រុកត្រៀងខេត្តតាកែវបាទអ៊ំពូមីងលោកយាយលតាបាទថ្ងៃនេះគឺខ្ញុំបាទបតៈបានធ្វើដំណើរមកដល់ផ្ទះអ៊ំសើបាទដែលគាត់នោះនៅផ្ទះនេះតែម្នាក់ឯងបាទដែលកូនចៅគាត់នឹងទៅធ្វើការបាទសំណាក់ស្រុកទៅស្រុកសុខខែផ្សេងហើយអ៊ំពូមីងហើយគាត់រស់នៅទីនេះផ្ទះនេះគឺជាផ្ទះកូនឯណោះមើលបាទឥឡូវក្រេនេះវាយថាយកទៅកេងឬមួយក៏សម្រាប់នៅក្នុងចក្រានបាទអ៊ំណោះបាទតន់យកចូលទៅរួចបាទអញ្ចឹងអ៊ំពូមីងលោកយលតាដូចជីវប្រវត្តិរឿងរ៉ាវសុខទុក្ខរបស់អ៊ំសើបាទដែលគាត់អ៊ំពូមីងលោកយលតាគាត់បានរៀបរាប់ដូចខាងលើនៅខាងវីដេអូមុនអញ្ចឹងអ៊ំពូមីងបាទអញ្ចឹងគាត់នៅទីនេះគាត់មិនមានជីវភាពឬមួយក៏មុខរបរបាទធ្វើការរកស៊ីក្រៅពីនៅទីនេះកាលណាកូនក្មួយបាទជួនលេចកើតជើងបងបាទកាលណាទៅផ្ទះក្មួយអញ្ចឹងទៅបាន 10,000 ឬមួយក៏ 5,000 អញ្ចឹងទៅហើយគាត់មិនមានមុខរបរបាទធ្វើអីក្រៅពីនេះទេអង្គមិញក៏ពីមុនហ្នឹងគាត់ទៅធ្វើការបាទមើលថែអ្នកជំងឺអញ្ចឹងទៅក៏បានថាប់ការដោះស្រាយជីវភាពតែឥឡូវនេះគាត់អាចបានទៅធ្វើការងារអីផ្សេងផ្សេងឥឡូវក្រៅពីនៅផ្ទះទេអ៊ំពូមីងហើយថ្ងៃត្នេអីបានដេស្លឹកដេអីចឹងទៅបេះបោចហើយនឹងពុះអុសបាទពុះអុសបាទលើងកលអុសនៅព្រៃនៅអីហ្នឹងបានយកមកលក់បាន4-10,000ឬមួយក៏100,000ក្នុងរយៈពេល1ខែកន្លះខែចឹងទៅអ៊ំពូមីងបាទអញ្ចឹងគឺថ្ងៃនេះខ្ញុំបាទបតៈបានធ្វើដំណើរមកដល់ផ្ទះគាត់បាទក៏បានសាកសួរនាំរឿងរ៉ាវសុខទុក្ខដើម្បីចែកជូនទៅដល់អ៊ំពូមីងលោកឪពុកអ្នកម្ដាយតែងតែតាមដានសកម្មភាពខ្ញុំបាទបតៈដែលធ្វើបនធ្វើទៀនបាទជំនួសអ៊ំពូមីងលោកកពុកអ្នកម្ដាយលោកយាយលោកតាទាំងអស់គ្នាបាទហើយថ្ងៃនេះមួយគ្រូសាទៀតហើយដែលខ្ញុំបាទបតៈបាននាំជំនួយនាំថវិការបស់អ៊ំពូមីងលោកកពុកអ្នកម្ដាយលោកយាយលោកតាដែលគាត់រស់នៅបាទសហរដ្ឋអាមេរិកបាទជំនួយមកពីបាទចំណោះជើងវត្តបាទពុទ្ធបរិស័ទអ៊ំពូមីងលោកយាយលោកតាដែលគាត់រស់នៅបាទរដ្ឋតិចសាសប្រទេសអាមេរិកហើយគាត់បានផ្ញើបច្ច័យតាមរយៈលោកពូលុនពកនិមិញទៀវម៉ៃបាទដែលជាថវិកាដែលជាជំនួយរបស់អ៊ំពូមីងលោកយាយលតាមកពីវត្តពុទ្ធរៀងសីបាទមកពីពុទ្ធរៀងសីបាទមកពីវត្តពុទ្ធរៀងសីបាទចំណុះជើងវត្តអ៊ំពូមីងបាទហើយមានប្រសងជាប្រធានបាទហើយដែលគាត់បានផ្ញើថវិកាតាមរយៈលោកពូលុនពកនិមិញទៀវម៉ៃរស់នៅរដ្ឋតិចសាសប្រទេសអាមេរិកបាទអញ្ចឹងមួយគ្រូសាទៀតហើយដែលគ្រូសាអ៊ំសើដែលគាត់មានជីវភាពខ្វះខាតអញ្ចឹងក៏ខ្ញុំបាទបតៈតំណាងឲ្យអ៊ំពូមីងលោកយលតាបាទចំណុះជើងវត្តបាទនៅវត្តពុទ្ធរៀងសីបាទនៅទីក្រុង
រស់នៅរដ្ឋតិចសាសប្រទេសអាមេរិកអំពូមីងបាទខ្ញុំដកចំនួន50ដុល្លារបាទគ្រូសាបន្ទាប់ទៀតហើយអំពូមីងបាទជូនទៅដល់អ៊ំសែបាទដែលគាត់មានជីវភាពខ្វះខាតអ៊ំសែបាទនេះគឺជាថវិកាអំពូមីងលោកយលតាដែលគាត់ដែលគាត់ស្ញើបច្ច័យនេះតាមរយៈលោកពូលុនពកបាទហើយបច្ច័យនេះគឺបានមកបាទចំណុះជើងវត្តបាទនៅវត្តពុទ្ធរៀងសៃបាទមានប្រសងជាប្រធានដែលគាត់បានផ្ញើថាបកាតាមរយៈអ្នកមីងទាវម៉ៃលពូលុនពករស់នៅទីក្រុងរស់សរុនរដ្ឋតិចសាសអញ្ចឹងអ៊ំទទួលយកណាអញ្ចឹងអ៊ំមានអីជូនពរទៅដល់ម្ចាស់ជំនួយជូនពរលោកអ៊ំលោកយាយលោកតាអីទាំងអស់តាំងស្ងអីហ្នឹងបាទចាអរមានប្រជាជនយូរយូរអរសុខសบายកុំអរមានជំនួយកាត់អីជិតៀបៀលជាសុខសบายរស់ស៊ីមានបានហ៎គុំគូសាជុំគុំគូសាកុំអត់បាក់បែកណាបាទខ្ញុំក៏ខ្ញុំមកដាក់លុបពេកដែរបាក់ពេកដែរអត់សំបងយាយតាបងអូនគុំអ៊ីចែបងអីទាំងអស់គុំអត់បានសុខស្មាយបាទសុខខ្ញុំសាធុសាធុគុំពេកយាយអត់បាក់លុបបាក់ពេកដែរបាទសុំអោយជួយខ្ញុំផងបាទសាធុសាធុបានអញ្ចឹងគួរអញ្ចឹងហើយអត់មានសុខភាពមកមួនបាទដល់តាណាឲ្យបានសុខបាយបាទសាសុខសាសុខសាសុខសាទុកបានអញ្ចឹងអ៊ំអ៊ំបាទអ៊ំអ៊ំដែលជាម្ចាស់ជំនួយទាំងអស់ដែលមកពីចំណោះជើងវត្តបាទពុទ្ធរៀងសីបាទដែលគាត់បានផ្ញើថាបកាតាមរយៈលោកពូលុនពកនិមិញទៀវម៉ៃបាទដែលគាត់រស់នៅរដ្ឋតិចសាសប្រទេសអាមេរិកបាទអញ្ចឹងខ្ញុំបាទបតៈក៏សូមលើកបន់កសលមួយនេះជូនទៅដល់បាទលោកយាយលោកតាអ៊ំពូមីងបងប្អូនទាំងអស់គ្នាបាទឲ្យគាត់មានសុខភាពល្អបាទរកស៊ីទទួលទានមានបានតិចតិចជុំដោយតកកងជ័យតទីចិត្តទីឆ្ងាយជួបតែសក្តិសុខសក្តិចម្រើនជួបតែពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីគ្លីគ្លាតឡាយផងដែរហើយមួយទៀតក៏សូមជូនបន់ជូនកសលទៅដល់ម្ចាស់ជំនួយម្ចាស់ទានទាំងអស់គ្នាឲ្យគាត់កុំឲ្យមានជំងឺបៀតបៀនគ្រូថ្នាក់បៀតបៀនឈឺទៅសៃឈឺទៅសងលងតាគីអីជាពីថ្ងៃនេះតទៅហើយក៏សូមជូនបន់ជូនកសលទៅដល់លោកយាយលោកតាអ៊ំពូមីងបងប្អូនជាសប្បុរសជនទាំងក្នុងទាំងក្រៅប្រទេសទាំងអស់គ្នាឲ្យគាត់មានសុខភាពល្អរកស៊ីទទួលទានមានបានតិចតិចជុំដោយតកពងជ័យទៅទីចិត្តទីថ្ងៃជួបតែសេចក្តីសុខសេចក្តីចម្រើនជួបតែលាភជួបតែជ័យសេរីសុស្ដីជួបតែពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីឃ្លីឃ្លាតឡាយផងដែរបានអញ្ចឹងខ្ញុំបាទបតៈបើសិនជាមានពាក្យពេចន៍ឬមួយក៏កាយបការណាមួយដែលសំរុំសូមអ៊ំពូមីងលោកកពុកអ្នកម្ដាយលោកយិលតាទាំងអស់គ្នាបាទខន្តីនិងអាជ្រៃរលកំផុសខុសឆ្គងបាទអញ្ចឹងអ៊ំពូមីងលោកយិលតាដែលកំពុងតាមដានទស្សនានេះទស្សនាក្នុងវីដេអូនេះសូមខន្តីនិងអាជ្រៃបាទនៅទីបញ្ចប់នេះខ្ញុំបាទបតៈក៏សូមអរគុណនិងសូមគោរពលាតែប៉ុណ្ណេះបាទចាំជួបគ្នានៅវីដេអូក្រោយៗទៀតអ៊ំពូមីងបាទចាសូមអរគុណជូនពរចង់គាត់អីមែនលោកមួយពុតរៀងសៃពុតរៀងសៃយើងព្រះអង្គលោកសុខសบายរស់ទីមានបានទេអ៊ំអីមកអីទៀតណៃលោកពូលុនពកនេះមីងទៀវម៉ៃចាលោកអ៊ំលុនពកអីទីម៉ៃអញ្ចឹងបាទចាឲ្យអ៊ំសុខភាពមកមួយខ្លាំងកូនចៅអីមកឲ្យសុខសบายបាទសាធុសាធុជួយលោកទុកអពងចៃបាទចឹងអីក៏បានដូចអ៊ំប្រាថ្នាបាទចឹងអ៊ំមានវាសិនអ៊ំណាចាបាទអ៊ំចាំបានសុខសប្បាយបាទតោឡាអ៊ំមានកន្លែងទៀតទៀតអ៊ំបាទសាធុសាធុបាទសាធុសាធុបាទសាធុសាធុអរគុណខ្ញុំទាំងចាស់ទាំងលោកគ្រូយកមកបាទសាធុសាធុចឹងអ៊ំមានវាអ៊ំណាចាសុខសប្បាយ